គុណដល់អ្នកដែលបានឧបត្ថម្ភកម្មវិធីរបស់យើងចា៎ហើយឥឡូវនេះក៏យើងត្រូវជួបជាមួយនឹងតារាកិត្តិយសអូនលក្ខណាតើតារាកិត្តិយសយើងថ្ងៃនេះរូបណាខ្លះដែលមកខុសបង្ហាញខ្លួននៅលើឆាកគឺមានដល់2រូបឯណោះប៉ុន្តែនេះខ្ញុំសូមអញ្ជើញចាតារាផ្នែកនារីជាមុនសិនគឺជាតារាទឹកភ្នែកដែលលោកលោកស្រីអ្នកណាបានស្គាល់ទូទាំងប្រទេសហើយដូច្នេះនៅពេលនេះសូមសម្លេងអបអរសាទរដល់កញ្ញានីមូនីនាថក៏ប្រួយពេលថ្ងៃក៏ប្រួយអូនរលឹកណាស់តែមកមួយរលួយចិនណាទៅហើយមកណាម្នាក់ឯងម្នាក់ឯងម្នាក់ឯងគ្មានអូនច្រងច្រើយជាហើយថាបងភាក់ក្តីតែចិត្តអូនចេះតែលួចភ័យខ្លាចថ្ងៃក្រោយបងភ្លេចអូនអូនយ៉ាអញ្ចឹងកុំខឹងកុំខឹងណាប្រមីស្មួនព្រោះស្រឡាញ់ពេកណាណាំនូនគឺបៃផងអបផងណាស្នេហ៍ស្នេហ៍មិនបានរួចជាមួយគ្នាជួបមួយគ្រាមួយគ្រាដោយគ្នាប្រាប់គ្នាទីដែរអរគុណចាសសូមជម្រាបសួរទៅដល់ទស្សនិកជនទាំងអស់ហើយកំពុងតាមដានទស្សនាជាពិសេសចាសបងប្អូនទាំងមីងទេអូនមិនរងាទេឲ្យតើអូននៅចិត្តបងចិត្តអូននៅចិត្តបងទោះបីកាយឆ្ងាយពីបងក៏ដោយចាសបងសុំវិញទៅខាងនោះហ្មងចាសគេជៀងឲ្យអ្នកណាផ្សេងសោះខ្លួនឯងយកខ្លួនបៀតអីណាអានេះយើងចេះត្រង់ត្រង់ទៅឃើញលោដោយកពឹសដោយក្រាញ់ឯងឥឡូវជួបតារាក្រជួយយើងមើលរូបទៀតបងអូនស្រីនេះមីនិតអត់ជាស្រ័យបងអូនអង្គុយសងំស្ងៀមដើម្បីយកពឹសបាទខ្ញុំបាទសូមគោរពចេញលោកយូឌីស្កូបាទវាសួរមានប្រាំងរៀបការពេញកើតទៅពឹងម៉ែពឹងអីគាត់មានតែស្រែនិងស្រមៃចង់ខ្លាយជាអ្នកមានតែឯងនឹងប្រាំឲ្យម៉ែចូលស្រីជីវ៉ាធ្វើស្រែកាន់ស្រើព្រឹងឡើងណោតមានភពព្រៃឆ្នោតមិនបាច់វិចាដូចរត់ទាំងយកឡានរុកទំសងវិឡាតក្រោយរៀបការលែងភ័យមានច្រើនក្រពៃជុំសេះគូមកទីស្រែពីឲ្យតាគេយាយបានត្រូវហាងឆេងបានថ្លៃសេដ្ឋីស្រុកស្រែគឺបងតែនៅពេលនេះបងជិះក្របីនៅឡើយទេបងច្រឡំច្រឡំច្រឡំបងច្រឡំច្រឡំសស្មានតជីតជីតជីស្មានតជីតជីឡានបងច្រឡំច្រឡំច្រឡំបងច្រឡំច្រឡំសអ្នកស្មានបានស្គាល់ឡានថ្មីជីកបីតាមវាស្រែសអត់អស់តាវាអត់អស់តាវាអត់អស់តាអត់អស់តាជីកបីជីកបីមានច្រើនក្របីទុកសេះគោមកទៀតទៀតហើយពីហេតាគេយាយបើត្រូវហាងជិះបានថ្លៃចាំបានថ្លៃចាំដល់ដឹងគេសិទ្ធិស្រុកស្រែគឺបងអូ
ូនអស់យូរតែនៅពេលនេះបងជីកបីនៅឡាយទេបើខ្ញុំគ្មានប្រាក់ណារៀបការពេញកើតទៅពឹងម៉ែពឹងឪគាត់មានតែស្រែនឹកស្រមៃចង់ខ្លាយជាអ្នកមានតែនឹងប្រាប់ឲ្យម៉ែចូលស្ដីជីវ៉ាធ្វើស្រែកាត់ត្រូវព្រឹងឡើងដោនមានភ័ព្វត្រូវឆ្នោតមិនបាច់វាចាទៅរត់ទាំងយកឡាននៅរុកតំសងវិឡាចក្រោយរៀបការលែងភ័យលែងភ័យឲ្យខ្ញុំខ្ញុំបាទជំរាបសួរចំពោះទស្សនិកជនដែលតាមតាមដានតាមកិច្ចអធិការថ្ងៃនេះស្ដាប់សម្លេងទៅដូចនៅក្នុងប៉ោតបាទអត់ទេសម្លេងលោកយូឌីស្កូប៉ណ្ណឹងនៅវរុសដោយសារសម្រស់យងបាទអត់ទេលោកយូឌីស្កូខ្ញុំស្គាល់យូរហើយតនអីហងបាញ់បាទហើយអត់ទេអត់មានទេអត់ទេអត់ទេបងយូឌីស្កូខ្ញុំស្គាល់យូរតែអត់ចាស់សោះចាអត់ទេអត់ទេតារាដែលមិនព្រមចាស់ក្មេងទៅក្មេងទៅបងយូឌីស្កូនេះ1បងទេពរិនណារ៉ូនេះ2បងឆានីនេះ3គឺឃើញតែមិនចាស់មិនចឹងបាទចាស់តែបងអាយចាស់តែខ្ញុំចាស់ពីនេះ BG ឲ្យសួរថាមានអាយុតិចជាងយើងណាចាញ់មកបងយូឌីស្កូណាមិនមែនថាហាវចង់នេះគេអាយុច្រើនជាងយើងមែនណាឥឡូវបងស្កូ30ប៉ុន្មានឆ្នាំហ្នឹង41អត់ចាស់ទេ41សុគា41រៀងជ្រួញខ្ញុំណាតែ39ណា39ជួយឲ្យមុនប្រាប់ថា4141ខ្ញុំចង់ហៅបងអញអាមែនយ៉ាបាទសុំជឿអងជួយជួយខាងណាចិត្តនោះក៏បានខាងណាក៏បាន3ប្លុករើសរើសបាទឥឡូវរវាងមនីនេះឲ្យលក្ខណៈបងអាចយកមួយណាអង្គុយចង់គឺកដាតអូខេតាមមើលបែបលោកយូឌីស្កូស្រឡាញ់នេះគេឡើងមក VIG តើមិនស្រឡាញ់ញុំគេមិនដឹងវិញអេអត់ទេគេហាយើងវាមិនទៅស្អាតຕົងពួកបែរគេស្អាតនាំតែយើងស្អាតគេអង្គុយចិត្តញុំឯងបាទអរិយសំខាន់គេស្អាតតែយើងអត់ស្អាតវាមិនខុសពីយកកបីយកមកដាក់តាំងក្បែរប្រវកញ្ញាទេបើកបីវានៅតែឯងមើលទៅវាស្អាតមួយយ៉ាងរបៀបកបីហ្នឹងបាទហើយទៅយកកបីយកដាក់តាំងប្រវកញ្ញាហ្នឹងហើយក្រុមនឹងមេដាកបីចឹងគេកបីខ្ញុំខ្ញុំកបីចូលខាងនេះអង្គុយក្បែរមិនជ្រូកកាន់ដូចកបីទៀតយើងដូចជ្រូកវាមិនសូវអីទេជ្រូកបានអាសាឡើងមកលេងពេញទៅព្រោះបាទគុណឥឡូវចេះយើងស្លេះការជជែកវែកត្រឹមប៉ុណ្្នឹងសិនយើងនឹងងាកមកសម្រាប់បន្ទាប់ពីសម្រាប់យើងនឹងមានលបែងកំសាន្តផ្លែៗជូនដល់តារាយកទាំងពីរដើម្បីប្រកួតប្រជែងយកឈ្នះយកចាញ់ចម្រាញ់ទឹក3យកទឹក1អរលោកលោកស្រីនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីកម្មវិធីយើងសូមសម្រាប់មួយផ្លែសិនបន្តិចទៀតជួបគ្នា